នៅក្នុងសង្គមខ្មែរបច្ចុប្បន្នជារឿយៗតែងតែកើតមានឡើងនៅអំពើហិង្សានៅក្នុងគ្រួសារស្ទើរគ្រប់ទីកន្លែងប្តីវាយប្រពន្ធវាយប្តីការឈ្លោះប្រកែកគ្នារវាងអ្នកជិតខាងការប្រើប្រាស់ពាក្យសម្ដីមិនសមរម្យការរំលោភបំពានផ្លូវភេទនិងកត្តាជាច្រើនទៀតដែលបណ្ដាលឲ្យផ្ទុះឡើងនៅកំហឹងនិងហិង្សាជាដើមអំពើហិង្សានៅក្នុងគ្រួសារមិនមែនកើតឡើងតែអ្នកដែលមិនមែនជាគ្រីស្ទាននោះទេសូម្បីតែគ្រូគង្វាលអ្នកដឹកនាំក្រុមជំនុំក៏ធ្លាប់កើតឡើងផងដែរដោយសារតែកង្វះចំណេះដឹងភាពភ័យខ្លាចភាពអាម៉ាស់តក់ស្លុតពីសំណាក់អ្នកដែលបានប្រព្រឹត្តអំពើហិង្សាដោយធ្វើឲ្យជនរងគ្រោះមិនហ៊ាននៅក្នុងការប្តឹងដើម្បីកាត់បន្ថយនៅអំពើហិង្សានៅក្នុងគ្រួសារនាយកដ្ឋានស្ត្រីប្រៃសម្ព័ន្ធគ្រីស្ទបរិស័ទកម្ពុជាបានសហការជាមួយនឹងក្រសួងកិច្ចការនារីដើម្បីបើកវគ្គបណ្ដុះបណ្ដាលវគ្គគោលការណ៍គ្រីស្ទស្ដីអំពីអំពើហិង្សានៅក្នុងគ្រួសារដល់គ្រូបង្គោលដែរនៅតាមក្រុមជំនុំនិងសហគមន៍របស់ពួកគាត់ផ្ទាល់នៅក្នុងគោលបំណងកាត់បន្ថយអំពើហិង្សានៅក្នុងគ្រួសារព្រមទាំងលើកទឹកចិត្តឲ្យពួកគាត់ហ៊ាននៅក្នុងការតស៊ូមតិមានចិត្តក្លាហាននិងស្គាល់ពីតម្លៃរបស់ខ្លួនដែលព្រះជាម្ចាស់បានបង្កើតមក។